so today we will talk about your financials. โอเคสำหรับเมนูไทยนี่ยืนหนึ่งเดียวเป็นอะไรกันรู้ป่ะ Financials are incredibly important for your business. บางเลยครับที่สำคัญบางสำคัญของแต่เราทำมาเรียนเอาไว้ที่เราเรียนเนี่ยป่ะ Good idea becomes a good business idea when the financials work. บางเวลาที่การรวยอาจเพื่อบางล้อพอแต่เรียนรวยเพื่อได้หรอกเรียนตามรู้เพื่อได้ So today we're going to help you figure out if your good idea is a good business. คือจะไงนะการเรียนเรียนที่ตรงนี้อาจจะรู้เป็นความที่คาถาอาจจะที่การรวยจะบางล้อลองรับหน้าดีรวยการจะรู้รู้ได้ And I will give you a tool to help you figure that out. และที่ย้อมนึงเรียนเตรียมที่อุปกรณ์สำหรับช่วยรู้การเก็บรวบรวมกันได้มีปลา But before we get to that, I want to recap what we talked about on Tuesday. คือมุ้งเป้ได้ยืนโชว์แต่การเรียนที่คุณจำหรือกับเราวิพากษ์เป็นเรียนที่มาเรียนที่ในที่ของแต่สัน We started out talking about what it takes for someone who bakes good cakes to start a bakery. ว่าการแข่งที่ยืนมาในยังการตายในการเปิดไว้คลาสของเรียนไทยปลายปีปีนี้แต่เปิดลงลูกโอ้ต่อไปปากทางลูกลงบาน Does anyone remember what someone has to do during that transition? What does someone have to learn how to do? ตาลูกรุ่งเนี่ยรุ่งนั้นเลยจำมาถึงงานคลาสแต่เอาไอ้เนี่ยว่าเก็บคุณลงหล่อโอ้ต่อไปปากทางลูกบานตาลูกรุ่งเนี่ยรุ่งจำถึงเลยพร้อมมาที่ To go from being good at something to starting a business, to opening a business. What do they have to get good at? ว่าเมื่อการปลายปีปีนี้จะมีตัวนี้เพื่อบอกว่าเขาต่อไปยังจะทำงานแต่เราจำไม่ได้ But there's something that you have to learn to do. There's something that you have to become proficient at. ว่าเรียนกับตามอยู่รู้แต่เพื่อประกายเส้นมีแต่บ้านเพื่อประกายเป็นสิ่งที่ Right, from being a technician to a business owner. บางผู้จัดการได้ยืมมีจุดนี้ปักรถเพื่อเอาเอามวยเส้นมายืมจากนั้น It's ประ about กาย doing ว่า something. What do you have to do? Learn to do. ว่าไว้ถ้าได้รู้ประกายเรียนเอาเพื่อเอาเส้นมาทางการ Thank you for your responses. I appreciate it. คนประกายแต่งในของคุณ Anyone have a thought? ว่าผู้ทุกเส้นเรียนไว้ใจและใจถึงสตอร์ที่เส้นมาไว้ยังไงบางทางอยู่บางผู้จัดการดูงาน What do business owners do? What are you doing as a business owner? โอเคน้องเลี้ยงเชียร์ประชาชนครับเคยคุยเกี่ยวกับ Someone comes to you, should I do this? Should I do that? Is this a good idea? Should I spend money on this? Should I save money here? All of these are examples of to make this transition is about making business decisions. บางผู้จัดการสำหรับจัดเรื่องที่การมวยนะอย่างตรงไปสั่ง So you have two options of things to do. รู้นี่จุดเริ่มปีแต่ไม่เพื่อเวีย What would be best for your business? ปีbiết là phương với là sự khăn với là mình phải cho lõ của chỉ cần bao nhiêu. So that's what it takes is to start making good business decisions. Và cứ chỉ cả đại dương sự ra chấp ở trâu ở bên chỉ cần 50 trong cuộc sống. Then we talked about passion. Và giờ cái những chỗ đó là lượng tích tại công ty chỉ cần là xong rồi. And we talked about how your dream business is where your passion, ability, and market come together. Và cứ tới là bên với chỉ nói snow thì nó cứ đi muốn cứ chỉ nói nó chất là đi tại phát triển. Thì biết cứ sự bạn khi mà ca phương về bài đó và hay đi với cái tin sang bên lại trong tay bỏ đi lại họ. Now I believe that that's also your life purpose. Và hay ở nhóm chưa tha bờ biển ở đây nói chỉ cô ra chỉ có thể dùng từ trong cái này cả thì của bạn sao phải một cái địa phương. What God has called you to do for His kingdom and for His glory. Và hay cái chiều bay là cái chiều đông là hai cái phương là đúng. And then we talked about having different categories for your business. Và dưới có ban thì nhiều khi ở này thì mà chỉ đầu tiên nó cũng chỉ cần bao nhiêu không đấy. First one is need. Why does your business exist? Và đi với cái mở ra thứ hai ở với ban bên thì trong khu vực này. What does your community or neighborhood need that your business provides? Ta không bao giờ là đủ ta biết rồi ta đưa được con tại họ không đi trong công ty. And what your business provides is your solution. Và bây giờ bây giờ như đó ở cái thứ nó sáng chúng ta đi trong anh ấy luôn luôn anh nào thì. This is your product or your service. Và mình đang bị trong lập kho như sự bảo
And who buys your product or service? That is your customer. បាទហើយអ្នកដែលទិញផលរបស់គ្រូនោះគឺជាអតិថិជនរបស់គ្រូ And then how they get that, how your customer gets your product or service, is your distribution. បាទហើយនឹងវិធីសាស្ត្រដែលយើងចែកចាយនឹងក្នុងដែរអូខេទិញមកទិញយើងតាមវិធីផ្សេងៗ And we provided these categories so that you have ways to ask questions about your business. បាទយើងមានចំណុច4នេះដែលជួយឲ្យលោកគ្រូក្នុងការរកគិតពីសំណួរដើម្បីឆ្លុះបញ្ចាំងជាមួយហើយរកចំណុចគឺចំពោះចំណុចនេះវិញ And hopefully this will help you make good business decisions. បាទសង្ឃឹមថា4ចំណុចនេះនឹងជួយលោកគ្រូឲ្យធ្វើការសម្រេចចិត្តចំពោះមុខជំនួយណាមួយដែលស័ក្តិសមបំផុតសម្រាប់គ្រូ Any questions about what we talked about on Tuesday? បាទលោកមានសំណួរណាដែលគ្រូចង់សួររបស់វិញពីរៀនការរៀនបានរៀនថ្ងៃនេះឡើយណា Did anyone wake up in the middle of Tuesday night and say, "Oh, I have this question"? មានលោកគ្រូណាអ្នកគ្រូណាម្នាក់ដែលយប់ថ្ងៃនេះពេលរៀនមកស្រាប់ពេលញាក់ព្រឹកមកខ្ញុំចង់ធ្វើអ្វីមួយរៀនមួយគ្រូឲ្យចេះមកបាទធ្វើព្រៀងតាមព្រៀងអូខេចូលទៅខ្ញុំដែរ Any questions? លោកគ្រូមានសំណួរ Okay, let's move on. We're going to introduce a new exercise. បាទឥឡូវយើងចូលដល់ចំណុចថ្មីគឺការរៀនដំណើរអំពីលំហាត់ថ្មីមួយទៀតអំពីមុខជំនួយរបស់យើង We are going to practice introducing our business. បាទគឺយើងនឹងអនុវត្តអំពីក្នុងការយើងអាចណែនាំអំពីមុខជំនួយយើងបានថ្ងៃមុនយើងគិតជាមួយទៀតថាយើងបង្កើតមុខទីតាំងទេឥឡូវយើងអនុវត្តការណែនាំជាកម្មផ្ទាល់យើងណែនាំ Okay, we're going to practice talking about our business. បាទយើងអនុវត្តក្នុងការយើងនឹងរៀបរាប់ពីព័ត៌មានទៅណែនាំអំពីវិស័យរបស់យើងជាកម្មវិធី Because talking about our business is sales. It's selling our business. ពីព្រោះបើសិនបើយើងអាចចែកម្លែកឬក៏ប្រាប់អំពីអាជីវកម្មរបស់យើងគឺស្មើនឹងអាចលក់ផលរបស់យើងចេញទៅផងដែរ So we're going to get into partners and we're going to practice this introduction. បាទអ្វីដែលយើងធ្វើបន្តគឺលោកគ្រូនឹងបង្កើតជាក្រុមដែលមានសមាជិក2នាក់ក្នុងក្រុមហ្នឹងហើយនឹងមានជជែកគ្នាអំពីអាជីវកម្មមួយដែលយើងរើស So you're going to say, "Hello, my name is." បាទអ្វីគ្រូត្រូវនេះលោកគ្រូអាចលើកក្នុង slide បានគឺថាទីមួយគឺយើងនិយាយថា hello ខ្ញុំឈ្មោះអ្នកអីឈ្មោះបងគ្រូហ្នឹង And that's where you say your name. បាទឈ្មោះបងគ្រូនៅក្នុង slide ដែលខ្ញុំបានចែកជូន And then you say, "I provide." And then you say what you are selling. What is បាទ your ហើយបន្ត product? ទៀត or លោក service? គ្រូនឹងនិយាយថាខ្ញុំមានលក់ផលិតផលឬក៏សេវាកម្មអ្វីដែលលោកគ្រូគិតគឺអាចទៅចូលស្វែងរកបាទ Two, and that's where you say who your customer is. ហើយចំណុចនេះគឺទៅឲ្យអ្នកណាគឺជាអតិថិជនរបស់គ្រូហ្នឹងហើយបាទ And then you say who need, and this is why would someone buy your product or បាទ service? ចំណុចចុងក្រោយគឺដែលពួកគេត្រូវការមូលហេតុអ្វីដែលពួកគេទិញទំនិញរបស់យើងហ្នឹង And I'll do an example for you. My new business that I'm បាទ starting ខ្ញុំ here. បង្ហាញឧទាហរណ៍ដល់លោកគ្រូសិនអំពីអាជីវកម្មរបស់ខ្ញុំ I don't even know if you remember, but I'm going to deliver footballs on demand to people. ប្រសិនបើលោកគ្រូអ្នកនោះនៅចាំគឺអាជីវកម្មរបស់លោកគ្រូគឺតាក់ទងពីការលក់បាល់ឲ្យក្មេងៗដើម្បីលេង So here's how I would do that នេះ exercise. ជាឧទាហរណ៍គំរូរបស់គាត់ដែលគាត់បានរៀបចំឡើង Hello, my name is John. បាទខ្ញុំឈ្មោះចនសួស្តី I provide fully inflated footballs បាទខ្ញុំផ្ដល់ឲ្យខ្ញុំលក់ផលផលគាត់ដែលសោកតាំងលុយជាស្រេច to young people who play football តែឲ្យពួកមនុស្សក្មេងៗដែលចូលចិត្តលេងបាល់គាត់ and need footballs delivered on demand. បាទហើយពួកគេត្រូវការឲ្យខ្ញុំដឹកបាល់គាត់ដល់ទីតាំងដែលពួកគេប្រមូលនិងពួកគេលេងយ៉ាងល្អ If I can do it, all of you can do it as បាទ well. ប្រសិនបើខ្ញុំអាចធ្វើនឹងបានលោកគ្រូក៏អាចធ្វើដូចខ្ញុំបានផងដែរ So we're going to practice that បាទឥ now. ឡូវយើងចាប់តាមចូលដល់ការអនុវត្តផ្ទាល់តែម្ដង Great job, everyone. អូខេបាទលោកគ្រូធ្វើបានល្អ What I really like about what he did is that you're excited about your business. អ្វីដែលខ្ញុំឃើញថាចូលចិត្តមែនទែនគឺអ្វីដែលលោកជាគាត់ពិតជាជួយគាត់អាចមែនទែនគាត់ជាការដែលគាត់មាន It's important to be excited about your business. បាទជាការសំខាន់មែនទែនពេលដែលយើងមានចិត្តអំណរសប្បាយជាមួយអាជីវកម្មដែលយើងធ្វើ Because if you're not excited about your business, no one will be excited បាទ about it. បើយើងអ្នកលោកអត់សប្បាយចិត្តនឹងលោកនឹងផងជាងអ្នកទីក៏អត់ទៅដែរ Except for maybe your mom, but that's just her. បាទអញ្ចឹងយើងត្រូវតែលះបាទពលិកម្មរបស់យើង Who's next? បាទសូមលោកគ្រូអ្នកគ្រូសមាជិកម្នាក់ទៀតបាទ បាទជំរាបសួរបងប្អូនអរគ្នា
ហើយខ្ញុំសប្បាយចិត្តដែលមានឱកាសចែកចាយនៅបំណងចិត្តដែលយើងចង់រកស៊ីខ្ញុំចង់បើកហាងមួយឈ្មោះអាកាហ្វេកង់3ហើយគឺយើងទិញលក់ជួសជុលហើយនឹងដូរប្រេងម៉ាស៊ីនហើយដែលមានទីតាំងនៅជិតស្ពានលៀងផាត់ព្រៃភ្នៅហើយយើងផ្ដល់សេវាកម្មជាពិសេសសម្រាប់បងប្អូនដែលចង់ទិញកង់3ឬក៏លក់កង់3យើងអាចមានសេវាកម្មផ្ដល់ជូនបងប្អូនគ្រប់ប្រភេទនៅកង់3ដែលចង់ទិញគ្រប់ model ដែលនាំចូលពីប្រទេសឥណ្ឌាហើយនិងតៃវ៉ាន់ហើយសម្រាប់តែបងប្អូនអត់មានលទ្ធភាពយើងអាចផ្ដល់សេវាកម្មបង់រំលោះសម្រាប់បងប្អូនដែលចង់ទិញដូច្នេះបងប្អូនអាចបង់រំលោះកង់3ក៏បានហើយយើងក៏ទិញចូលនៅកង់3គ្រប់ប្រភេទវិញដែរតាមតម្លៃទីផ្សារសមរម្យហើយមួយទៀតយើងក៏បានផ្ដល់នៅសេវាកម្មជួសជុលសម្រាប់កង់3គ្រប់ប្រភេទដែរជាពិសេសសម្រាប់បងប្អូនណាដែលទិញកង់3ពីកន្លែងយើងផ្ដល់ធានាយូរឆ្នាំសម្រាប់បងប្អូនទាំងអស់គ្នាហើយជាពិសេសបើសិនបើបងប្អូននៅតាមខេត្តដែលចង់បានសេវាកម្មយើងខ្ញុំអាចដឹកជូនដល់គិតថ្លៃហើយជាពិសេសសម្រាប់អ្នកដែលចង់បដូរប្រេងម៉ាស៊ីនយើងក៏មានសេវាកម្មដឹកជូនដល់បងប្អូនដែរហើយសម្រាប់បងប្អូនគ្រីស្បរិស័ទយើង free បដូរប្រេងម៉ាស៊ីនតាមហើយបាទសូមអរគុណច្រើននេះគឺជាសេវាកម្មយើងហើយបើសិនបើបងប្អូនចាប់អារម្មណ៍យើងអាចតំណែងតំណងលេខទូរស័ព្ទដែលមាននៅលើអេក្រង់ទាំង20ខ្សែហ្នឹងបងប្អូនបាទអរគុណច្រើន Okay, let's talk about financials now. អូខេឥឡូវយើងនឹងចូលដល់មេរៀនបន្តគឺតើតើវាអីផងអញ្ចឹងលោកគ្រូមានអាជីវកម្មហើយបាទវារៀនគ្រូបានធ្វើហើយឥឡូវចូលដល់ការបន្តបាទ And I want to start with pricing. អូខេយើងចាប់ដើមដំបូងជាមួយនឹងយុទ្ធសាស្ត្រកំណត់តម្លៃបាទការកំណត់តម្លៃដាក់តម្លៃយ៉ាងម៉េចឲ្យអាចសំរុំមិនបែកពីបន្ថប់ទេ And I want you to think of how you price your product or service as part of your overall strategy. បាទខ្ញុំចង់លោកគ្រូគិតអំពីតម្លៃនេះឲ្យមុតបន្តិចព្រោះវាសំខាន់មែនតើបាទតម្លៃនេះក៏គេអត់ទេខុសពីរបស់នេះទេបាទ Because your price says a lot about your product. ពីព្រោះតម្លៃដែលលោកគ្រូកំណត់លើមុខទំនិញគឺបង្ហាញពីគុណភាពគុណតម្លៃនៃផលិតផលគូហើយ So you should be intentional about how you price your បាទអ product. ញ្ចឹងលោកគ្រូត្រូវផ្ដោតយកចិត្តដាក់មែនតើក្នុងការកំណត់តម្លៃទៅលើផលិតផលរបស់យើងមួយ And here are some ways to think about your pricing. បាទមានរបៀប4យ៉ាងដែលគ្រូអាចឃើញនៅលើ slide នេះគឺដែលគ្រូអាចជួយគ្រូថាកំណត់តម្លៃឲ្យសមរម្យ And how your pricing communicates your value. បាទដើម្បីបង្ហាញថាតម្លៃនេះគឺនឹងបង្ហាញពីគុណភាពនៃមុខទំនិញរបស់យើងមិនអត់ទេមិនអត់ទេមិនមានខុសទេបាទ Many people say that they have a high quality product for the lowest price. បាទមានអ្នកលក់ជាច្រើនដែលគាត់និយាយថាគាត់មានផលិតផលមួយដែលមានគុណភាពល្អមែនទែនប៉ុន្តែគាត់លក់ថោកគាត់តម្លៃថោក We can call that less for more. បាទក្នុងករណីនេះយើងអាចនិយាយថាចំណាយលុយតិចប៉ុន្តែទទួលបានគុណភាពល្អឬក៏ប្រមាណច្រើន And for some, that's a good strategy. បាទចំពោះអាជីវកម្មខ្លះនោះគឺជារឿងល្អព្រោះយើងមានល្អប៉ុន្តែយើងអាចលក់បានធូរថ្លៃអញ្ចឹងគេចូលចិត្តគេចង់ទីច្រើន If you have a high quality product, ប៉ុន្តែបើសិនជាលោកគ្រូមានផលិតផលដែលមានគុណភាពបាទខ្ពស់ល្អមែនទេ you should charge more for that product. អញ្ចឹងលោកគ្រូគួរតែដាក់តម្លៃឲ្យថ្លៃបន្តិចបាទកុំលក់ថោកពេកបាទដាក់ថ្លៃដល់បើយើងដឹងថាយើងមានផលល្អហើយបាទអញ្ចឹងដាក់ថ្លៃមួយទៅ You're selling an agricultural product, ប៉ុន្តែបើសិនលោកគ្រូអ្នកគ្រូលក់ផលិតផលដែលខ្ញុំដាក់ខាងក្រោមកសិកម្មមានទាំងស្រូវកហើយបែកផងបាទ the market sets the price. គឺថារបស់ហ្នឹងគឺតម្លៃវាមិនសូវថ្លៃណាស់ព្រោះថារបស់នេះគឺជាថាផលកសិកម្មគឺតម្លៃមិនអាចដាក់ថ្លៃពេកទេអញ្ចឹងគេនិយាយ So you need to know how the market changes in price. បាទអញ្ចឹងលោកគ្រូត្រូវការយល់អំពីទីផ្សារថាវាឡើងចុះចំណុចបាទឡើងចុះតែដូចយ៉ាងដែរ So the point of this is charge what you're worth. បាទគឺចំណុចនេះគឺចង់បង្ហាញថាការកំណត់តម្លៃគឺសំខាន់ទៅតាមគុណភាពទំនិញរបស់លោកគ្រូដែរដាក់ទៅត្រូវ And be strategic about it. បាទធ្វើតាមយុទ្ធសាស្ត្រច្បាស់លាស់ If your product is worth a lot, you should charge a lot. បាទបើសិនលោកគ្រូច្បាស់ថាលោកគ្រូមានរបស់ល្អហើយបាទគុណភាពល្អហើយគួរតែដាក់តម្លៃឲ្យថ្លៃតិចក៏ល្អដែរបាទ Any questions about this? បាទគ្រូមានសំណួរចំណុចទាំងអស់នេះអាចសូមសួរគាត់មកថាឧទាហរណ៍ថាឧទាហរណ៍ខាងលើលោកគ្រូយើងចំណាយលុយច្រើនតែយើងទទួលបានផលល្អឧទាហរណ៍ iPhone ដល់ iPhone យើងដឹងថាទូរស័ព្ទ iPhone គឺវាស្គាល់ល្អហើយគុណភាពល្អមែនទែនអញ្ចឹង
chứ mà cái lúc lại của mình này iPhone nó lại thao lại chứ mà bỏ ó cái lúc lại này chứ mà sinh viên mới bỏ ó như này lúc lại này And a Samsung would be like a value. và lý này là TV nó nhưng thứ hai thì này liên tích vào đấy quân được ổ chứ như này lúc có thứ hai tôi sắp Samsung nhưng tôi sắp Samsung với quân được ổ này mà mình chẳng iPhone mà đấy còn đấy tôi lấy biết kiếm biết Samsung thì tôi phải chịu và tôi biết ổ ở đây là tôi phải chứ như chỉ tôi sai là cũng ảnh nó là ba chọn bạn để mình của những năm qua bây giờ có use Some additional things about pricing. và miền là rất sang mình chỉ lưu tiết là dương hai tôi bán vào đấy There are parameters to what you can và charge. thứ chia na đã có vào vế vào vế You want to make sure that you're not charging below your cost. và là đượcรู้rất có cái na tờ lại đây đượcรู้đó cứ mình trên kim phai nào thì mà bữa sau này dương tin cho một cú sóng cái lúc thao thì nó đi khai và của thằng ấy thì chỉ cần như vậy So you can think about that as the bottom amount that you can charge. và lúc ai vô vị trí cô đã khai dương tin cho tờ lại mua trước khi lúc lừa nó mình làm cho mình And then there's a maximum that your customer will pay for your product or service. và mình có thứ tư là lại coi mình cua cọ vào với tại của sinh là cua cọ với tại thị trường củaเราthì có đến lại So you want to make sure you're in between those two. và chẳng như đó là như tin show của má hay như lúc của má là những hai cái thành phố hay mình khác ở kia cũng như bạn này You can also use your price as a marketing tool. hay được rồi cũng và ai fra lại bao nhiêu nông gia để những sản thương hiệu thương thị sản đấy By offering discounts or limited time sales. và thứ hai ai thương thị sản tăng giá thứ hai ao discount được quát chia quát được hai phần gì là một cái bộ sách cho họ cái rồi đấy và ai chụp bài So it can also be used as a tool to help you sell. và thứ hai chui ở dưới lúc và cái nào lúc không đấy Overall, it's really an art. Sometimes it's difficult to figure out what you should charge for your và products. chỉ luôn mất cứ biết cứ chỉ sợ bạn mới và chỉ sợ bạn mới được đủ hay mình phải bỏ bài đấy And it's important to be flexible, but not too flexible. và hay nâng cái bỏ bài này và mình làm mình làm lại biết mình chụp lại biết của những hàng trong thời gian cái bỏ bài này So if you have a bunch of products and they're not selling, maybe you should lower your price. và sân cũng có thay được luôn thì cũng biết mình có trả của lái để cho nó không bị nặng tính sọ chẳng vì đây hai trăm trả bài thì phải biết And if you have và tiện chụp lại phim nó If you have a bunch of products and they sell really fast, maybe you should raise your price. và bữa sau thì cả này tôi với bữa sau là tôi cũng nên viên là có trái này cái tên lương mình đấy tên có lương chứ mà tôi có tháng thay nhưng phải là cái quản là cái tên lương quyền đấy Especially as you're starting out, you might not really know. và chính sách cứ đất với đại luôn của cái chỉ cần có chẳng bị phát gì không họ cho bạn tham mùi ha nâng là cao và đang cũng hai sáu là chủ quản sẽ cũng chỉ số phận Any questions about pricing? và luôn viên luôn để đầu thì sang cái mà máy That's all I've prepared about pricing. So if you have questions about pricing for Russ, now is the time to ask. và cứ chương trình vẫn của mai thì nó đã mà đi trong cái bữa sinh viên của thái trong xin tới trước hai sự Bên đó thì trong tại những anh đặt tầm lại tìm sang bán hay là bên đó là những sản phẩm khai dân đặt tầm lại và lần sau bao nhiêu tới bên là khu trên tìm sang. Great question. ngô bó mình đến luôn What do y'all think? và ta luôn tới cách hai nhà máy đánh của Does anybody have an idea? luôn miền bò lên mà nó là luôn mà đến là lại đặt tới dương trong luôn ta mình phải đi sao thì đặt tới dương miền này ngọt Yeah, go do some research. và cứ luôn tới cho ca sa chiếu và lại tam hàng thế là luôn có sự liên và Any other ideas? và miền bò tây nhất Like if you charge it for an oil change, you know, what are your competitors charging? và cái đấy theo tôi luôn ở vô nó cả đồ rít luôn vô bị kia còn má nó luôn ở bán luôn hay từ hàng đồ rít đồ tây từ chỗ từ ở kia đồ rít từ hàng kia đồ lại And I believe you said a coffee shop as well. So like what is the neighborhood price for coffee based on the quality that you're providing? và hay nó cũng muốn cũng vào đi hàng cà phê rồi ba cái chân hàng cà phê còn lại cà phê rồi lúc mà phải xào cùng từ hàng trước chúng ta thì cà phê ba hay nhưng mà lúc mà Any other questions about pricing? và miền đồ xây tiếp theo thì ca nó mới trong số bộ rồi thấy dương đồ ca trước và dương thường trên với nhà những bạn chỉ cầm phúc dương lúc thao mà là mình cái square gì sẵn Raise your hand if you think that's a good và bữa strategy. sau luôn xây cái tham gia dương sao nó xong lên này tham phá bố nhưng còn lúc lại ví dụ thao cái square các bạn khai cho khai được khai cho
bad strategy. អូខេគ្រូខ្ញុំគិតថានេះជាភាសាល្អឬភាសាមិនល្អសម្រាប់អ្វីដែលគ្រូចែកដែរ I think the hotel that I'm staying at is doing that strategy. បាទឧទាហរណ៍រូបស្គាល់គឺស្ថានភាពដែលរូបពុកស្នាក់នៅក្នុងលោកលាននេះគឺពុកមកធ្វើយុទ្ធសាស្ត្រហ្នឹងហើយបាទ What do you think, Russ? I think it's a bad strategy. I think that strategy will kill that business. So we have a bad strategy. Do you want to translate? បាទលោកគ្រូសរុបគាត់ថាយុទ្ធសាស្ត្រនេះនឹងអាចនឹងសម្រាប់អាជីវកម្មអដួលតែម្ដងបាទអដួលនោះប៉ុន្តែចាប់អារម្មណ៍នៅខាងនៅពេលយើងមានខាងមួយលោកពិសាគ្រូស្គាល់មែនទេគឺតែតែឃើញគាត់លក់ទិញមួយខែមួយទៅហាងពិសាខ្លះតម្លៃពេញប៉ុន្តែហាងពិសានោះគឺទិញមួយខែមួយតាមពិបាកដល់យុទ្ធសាស្ត្រនេះគឺពីច្រើនទុកហ្នឹងហើយពីច្រើនគាត់ក៏មានយុទ្ធសាស្ត្រនេះអញ្ចឹងបើជានេះគឺយុទ្ធសាស្ត្រទីគាត់ធ្វើតែខាងគឺគឺថាអាជីវកម្មតែដួលដល់ទៅគឺចូលមានអ្វីចង់ Yeah, so when you look at companies that are trying to launch in the US that are new companies, right? So let's say they're a new company, there's already a market for that, but they're new. ព្រោះថានៅក្នុងសហរដ្ឋអាមេរិកមានក្រុមហ៊ុនមួយចំនួនដែលជាផ្សាយនៅក្នុងទីផ្សារនោះបាទ The mistake is to have a discount, right? So everything's 25% off because then everyone thinks that's the price, right? បាទគឺអ្វីដែលជាការខុសឆ្គងគឺថាពេលគាត់បានភ្លាមគាត់ដាក់ថាមកទិញផលផលហ្នឹងខ្ញុំនឹងបញ្ចូល25%ប៉ុន្តែបន្ទាប់ពីនេះខ្ញុំចាប់គិតថាគាត់ហ្នឹងគឺតម្លៃគឺតែប៉ុណ្្នឹងឯងអាច So when you start a business, it's actually better in the beginning to have free. So for the first week, the first thing, you give it for free or a free trial because now that's not associated with the price. So បាទពេលគ្រូចូលបច្ចេកទេសគាត់ថាយើងអាចធ្វើយុទ្ធសាស្ត្រនេះបានគឺថាយើងបើកក្រុមហ៊ុនឬក៏អាជីវកម្មហ្នឹងយើងឲ្យគេតេស្តផលរបស់យើងអត់មួយរយៈពេលខ្លីទៅមួយអាទិត្យអីទៅឲ្យគេស្គាល់ច្រើនទៅពីហ្នឹងយើងចាប់បានបានតែ So for Liquid Bandit, if you want to lose money when you start, you can lose more money in the beginning because it's free, but long term it's better. បាទសម្រាប់លោកគ្រូដែលគ្រូថាគាត់អាចឲ្យចុះថ្លៃក៏លោកថោកមកសួរឲ្យ free មកបាទសួរឲ្យ free មកបាទ free មកព្រោះបើសិនយើងដាក់តម្លៃណាមួយគឺគាត់គិតថាតម្លៃហ្នឹងឯងដែលជាល្អរហូតទៅបាទអញ្ចឹងឲ្យ free មកពីហ្នឹងគឺយើងចាប់បានយកវិញបាទអូន Anyone else have thoughts? Russ, would បាទ you? គ្រូមាន I was just going to say that if you start at a price where you're losing money, បាទបើសិនជាលោកគ្រូចាប់ដើមលោកកំណត់តម្លៃមួយដែលលោកគ្រូខាតហើយ you're going to attract people who only want to buy at low price. បាទគឺថាការហ្នឹងគឺនឹងតាក់ទាញតែជនដែលគាត់ចង់គាត់មកទិញយើងគាត់មានគំនិតថាតម្លៃហ្នឹងដែលតម្លៃគាត់ទទួលយកទៅពីក្រោយដែរ And then when you raise the price, they'll complain and stop buying. បាទហើយបន្តមកគឺថាដល់ពេលដែលខ្ញុំត្រូវការវិញខ្ញុំតម្លៃគឺយកជំនាញបានគឺពួកគេថាតម្លៃមិនចំទេគឺទៅថោកពីតែមកគាត់មានចិត្តគេផ្សេង So I agree, start with a fair price or maybe just a little higher than you think it's going to be. បាទអ្វីដែលគាត់គិតគឺអាចចាប់ដើមពីតម្លៃដែលថាយើងមិនថោកពេកទេបាទ And then do a short, maybe free promo to people who you know are going to say good things about your បាទ product. តម្លៃមួយដែលគ្រូអាចចាប់ដើមជាមួយតម្លៃដែលចំណេញប៉ុន្តែអាចមាន promotion របស់គ្រូថាឲ្យ free មកទៅភាសាមួយតែទៅគាត់ពីមកទៅទៅយើងទៅដល់តម្លៃនេះ Just to go back, your price communicates your value. បាទបើយើងត្រឡប់ទៅក្រោយតិចយើងឃើញចំណុចនេះបាននេះគឺថាតម្លៃដែលលោកកំណត់គឺបងខាងគឺផ្ញើសារទៅកាន់អតិថិជនអំពីផលិតផលរបស់គ្រូហើយពីគុណភាពពីទីហ្នឹងបាទ Which is part of what we're saying. Wow. If you're communicating a lower price, that people would perceive the value បាទ of ជាមួយ it. នេះតែចូលប្រចាំអ្វីដែលភាសានេះបើយើងថោកពេកក៏ប្រកាសចំណេញរបស់យើងធម្មតាថោកពេក Any other questions on pricing? ដល់មានសំណួរផ្សេងទៀតដែលត្រូវភាសាតម្លៃ ខ្ញុំមានយោបល់មួយ បាទ ទៅរឿងមកកំណត់តម្លៃនេះយើងត្រូវដឹងអំពីចំណាយរបស់យើងណាចំណាយរបស់យើងទៅលើផលិតផលដែលយើងយកមកលក់ហ្នឹងយើងចំណាយតាមប្រមាណយើងចំណាយថ្លៃផ្ទះឬព្រោះយើងធ្វើចំណាយថ្លៃ service ចំណាយថ្លៃផលិតចំណាយថ្លៃអីផ្សេងៗកាក់ទូរស័ព្ទឬក៏អីផ្សេងៗទៅប្រមាណយើងថាបូកអស់បានយើងកំណត់តម្លៃបានបើសិនជាយើងមកអត់ទេយើងកំណត់តម្លៃដល់មកខ្ញុំទិញកាយកាហ្វេនេះមួយ$10ពេលខ្លះយើងគិតថាចង់លក់ចំណេញតែ$2ទេ$12ខ្លួនចេះពេលខ្លះយើងគិតថា$2នេះចំណេញទេប៉ុន្តែយើងភ្លេចគិតថាអូយើងមានចំណាយផ្សេងទៀតដែលត្រូវលើកពីដើមទុនដែលទិញតែការកំណត់តម្លៃនេះគឺយើងត្រូវបូកចូលរួមជាមួយនឹងច្រើនពីបានយើងកំណត់ចេះចឹងមិនតែចំណេញដែលយើងទិញមួយហើយយើងកំណត់ថាអូយើងទិញកាហ្វេមកមកចាប់500
500ខ្មែរគឺវិញ600យើងត្រូវមានអីផ្សេងអ្នកបូកមួយ I agree. បាទយើងយកស្រុកទៅគ្រូ Okay, so we are going to use what I call unit-based financials for our purposes. អូខេចំណុចបន្តដែលយើងនឹងរៀនគឺយើងនឹងនិយាយអំពីហិរញ្ញវត្ថុលើមុខទំនិញមួយឯកតាបាទ We have to figure out, the first thing we have to figure out is what is your unit? អ្វីដែលយើងត្រូវធ្វើនេះគឺយើងលោកគ្រូត្រូវកំណត់ថាតើអ្វីទៅគឺជាមុខទំនិញមួយឯកតារបស់លោកគ្រូមុខរបស់លោកគ្រូ Here's some examples. បាទមានឧទាហរណ៍មួយចំនួននៅលើ slide នៅក្នុងកណ្ដាលគ្រូឲ្យមើលបាន For most of you, your product or your unit is your product. បាទសម្រាប់លោកគ្រូដែលមានអាជីវកម្មគឺលោកគ្រូកំណត់ថាមួយឯកតាគឺជាផលិតផលមួយមុខនឹងហើយបាទមួយមុខ Books or cakes ឧទាហរណ៍លោកគ្រូលក់សភៅឬលក់នំ or agricultural products, ឬក៏លក់ផលកសិកម្ម sporting goods. ឬក៏លក់សម្ភារៈកីឡាបាទ Those are all your unit. One of those is your unit. បាទទាំងអស់នោះហើយគឺជាផលិតផលរបស់លោកគ្រូ If you're providing a service, for example, translating, ឬក៏ឧបមាថាលោកគ្រូផ្ដល់សេវាកម្មបកប្រែ your unit could be an hour of your service. យើងអាចកំណត់តម្លៃនៃឯកតារបស់យើងដូចជា1ម៉ោងនៅពេលម៉ោងទៅ1ម៉ោងបាទមួយម៉ោង If you're doing something with construction or interior design, you could use a square meter. ឬក៏បើសិនលោកគ្រូមានអាជីវកម្មទាក់ទងនឹងការសាងសង់ផ្ទះលោកគ្រូអាចគិតជាម៉ែត្រក្រេព្រោះយើងតម្លៃជួលជាងគឺគិតជាម៉ែត្រក្រេគឺជាងទៅបាទគិតជាម៉ែត្រក្រេ If you're teaching or training something, it could be a participant or a student. បាទឬក៏យើងមានជំនួយអាជីវកម្មជាថ្នាក់រៀនយើងអាចកំណត់មួយឯកតារបស់យើងគឺជាសិស្សម្នាក់បាទចូលរៀន For example, my business, ឧទាហរណ៍នៃមុខអាជីវកម្មរបស់ខ្ញុំ what is my unit? Does anybody have to guess? លោកគ្រូលោកអាចទីបានថាមុខជំនួយអាជីវកម្មរបស់ខ្ញុំតើផលិតផលមួយឯកតារបស់ខ្ញុំគឺជាអ្វី one for one for Exactly. អូខេបាទគឺបានមួយឯកតារបស់ខ្ញុំ So, what is your unit? អូខេឥឡូវដល់លោកគ្រូនៅក្នុងតើផលិតផលមួយឯកតារបស់លោកគ្រូគឺជាអ្វីបាទ Take a minute or a second បាទសូមចំណាយពេលកន្លះនាទីឬមួយទីសូមគិតពីផលិតផលរបស់លោកមួយឯកតា and answer that question for yourself. បាទហើយសូមឆ្លើយរំលឹកហើយសូមឆ្លើយតាមខ្លួនឯងថាលោកគ្រូគិតថាមួយឯកតារបស់លោកជាអ្វីជាកម្មដែលលោកមានហើយក៏គង់តែនឹងបាក់ថ្ងៃមុខទៅថាជាអ្វី Does everyone know what theirs is? Does anybody need help figuring that out? បាទលោកគ្រូត្រូវការជំនួយយើងសូមប្រាប់ឲ្យ Can I help anyone figure that out? បាទគ្រូអាចសួរថាតើជាអ្វីយើងអាចជួយបាទ If you have multiple products, you can categorize them if that makes it easier into one category. បាទបើសិនបើលោកគ្រូមានក្នុងហាងលោកគ្រូមានប្រព័ន្ធច្រើនមុខមែនទេលោកគ្រូអាចរៀបចំជាតារាងឲ្យเป็นហាងមួយខ្លះ So going forward, everyone has a unit in their mind that they can do. បាទក៏លោកគ្រូនឹងអាចដឹងថាមានប្រមាណក្នុងហាងមួយខ្លះ Okay, so let's talk about the most important thing as you're starting a business is when you break even. អូខេបន្តមកទៀតចំណុចដែលនឹងបន្តគឺតទៅពីចំណុចខាងគឺចំណេញបាទខាងឬក៏ចំណេញ We're going to use my business again. បាទខ្ញុំនឹងលើកពីមុខរបស់ខ្ញុំធ្វើឧទាហរណ៍ Just as a refresher, I drive around town delivering footballs to people who text message me that they need a football. បាទអ្វីដែលខ្ញុំធ្វើគឺខ្ញុំបើកឡានរបស់ខ្ញុំហ្នឹងទឹកបាល់អ្នកទៅឲ្យអ្នកដែលគាត់ចំអងទិញខ្ញុំតាមទូរស័ព្ទចំអងពួកខ្ញុំទៅឲ្យគេ My expenses are I can buy football for $7. បាទខ្ញុំចំណាយលុយ$7ក្នុងការទិញបាល់មួយទិញចូលបាល់មួយ And I worked out a deal to rent a tuk-tuk for $50 a week. ហើយបន្ទាប់មកខ្ញុំចំណាយ$50ក្នុងការជួលឡានរបស់ខ្ញុំបាទដើម្បីទឹកបាល់របស់ខ្ញុំ$50ក្នុងសប្តាហ៍ I buy it for $7, sell it for $11. My question to you, without looking ahead, ឥឡូវបន្តតាមមើលទៅ slide ផ្សេងទៀតបាទមើលមកនេះសួរថាគាត់ទិញចូល$7បាល់ហ្នឹងទិញចូល$7ហើយគាត់លក់ចេញបាល់មួយហ្នឹង$11អញ្ចឹងគាត់សួរថាជំនួយហ្នឹងគឺវាជំនួយល្អអត់ថាជំនួយនេះគឺអ្វីព្រោះលោកគិតថាជំនួយល្អឬមិនល្អណាដែលគិតថាជាជំនួយល្អទិញចូល$7ហើយលក់ចេញ$11 who thinks it's a bad business? ឬក៏ជំនួយល្អល្អឬមិនល្អ Because I'm not taking into account the vehicle that I'm using to deliver it, right? បាទគឺថាមានចំណុចគឺយើងត្រូវគិតអំពីវាដែរមុនយើងសន្មតថាវាល្អល្អ You can't just look at what something costs
you and what you sell it for and say that's a good business. បាទលោកគ្រូនោះអាចមើលតែលើកពីចំណុចក្នុងការតម្លៃដែលទិញចូលហើយតម្លៃដែលលក់ចេញហើយយកមកពីដាក់ចូលទៅគឺចំណុចនេះមានតម្លៃផ្សេងទៀតទៅចា៎ You have to take in all of your expenses. បាទលោកគ្រូត្រូវគិតអំពីចំណាយផ្សេងៗទៀតលើផ្សេងៗទៀតជាមួយគ្នាដើម្បីចូលជាមួយគ្នាឲ្យថាវាកើតឡើង And that's the difference between fixed and variable expenses. បាទបន្ទាប់ពីខាងក្នុងនងយើងទៅយល់អំពីចំណាយពីប្រភេទទី1គឺចំណាយថេបាទចំណាយថេហើយមួយទៀតគឺចំណាយប្រែប្រួល So fixed expenses are expenses you have whether you sell something or not. បាទចំណាយថេគឺជាគឺថាទោះបីលោកគ្រូអ្នកដូចបានលក់ចេញផលិតផលដែលលោកគ្រូមានឬក៏អត់ទេប៉ុន្តែនៅតែចំណាយដដែលបាទលក់បានក៏ដោយលក់មិនបានក៏ដោយតែនៅតែចំណាយជាសប្តាហ៍ជាទៅពីខែចំណាយដែរ If you're self-employed like me, បើសិនបើលោកគ្រូគឺជាអ្នកដែលគេថាជួលខ្លួនឯងជាតកែខ្លួនឯង where your business is your only source of income, ដែលលោកគ្រូមានអាជីវកម្មមួយដែលគាត់បញ្ចុះចំណូលចំណាយរបស់លោកចំណូលរបស់លោកតាមរយៈអាជីវកម្មនេះទេ my business needs to pay my rent, my food, my mobile phone, my utilities. អាជីវកម្មដែលខ្ញុំមានគឺខ្ញុំប្រើលុយដែលចូលពីចំណាយច្រើនទៅលើការជួលទីតាំងអាហារហូបចុកហើយនឹងប្រេងសាំងส่วนមកដែរ So what I need to make personally from the business is part of my fixed expenses. បាទគឺថាដោយសារខ្ញុំពឹងផ្អែកទៅលើប្រាក់ចំណេញដែលបានពីអាជីវកម្មតែមួយអញ្ចឹងអាប្រាក់ចំណេញគឺយកមកចំណាយច្រើនមែនទែនចំណាយតបខ្លួនដែរអាហារហូបចុកតបខ្លួនអីផ្សេងៗដែរ And then I also have to pay for the tuk-tuk that I'm renting on a weekly basis. បាទហើយក៏សម្រាប់ចំណាយទៅលើនយោបាយបញ្ជូនដើម្បីជួលឡានទៅទឹកដល់វាដែរ So that's a fixed expense for my business. បាទនោះគឺជាចំណាយខេដែលខ្ញុំអាចដឹងថាចំណាយជាទីគាត់មួយខែបានមកទឹកបាននេះទៅ Variable expenses are what are expenses you have when you make a sale or the cost of what you sell. បាទរីឯចំណាយប្រែប្រួលនៅក្នុងស្លាយគឺថានៅពេលដែលលោកគ្រូអ្នកលក់បានលក់ផលចេញឬពេលទិញចូលដើម្បីទុកលក់បន្តតែបន្តបានថាតើតើលក់ផលនឹងចេញបានហើយបានមានចំណាយនឹងបានចំណាយនឹងកាន់ឡើង So if you remember these from yesterday, បើសិនបើលោកគ្រូនៅចាំចំណុចដែលយើងបានមើលកាលពីថ្ងៃទីបាទមានចំណុចខ្លះ these are all my expenses. These are my personal expenses បាទ over គឺ here. គឺមានចំណាយតរបស់ខ្ញុំហើយមានចំណាយខាងនេះតទៅនឹងអាជីវកម្មរបស់ខ្ញុំ My business expenses over here. ចំណាយចំពោះអាជីវកម្មរបស់ខ្ញុំគឺមានផ្នែកខាងឆ្វេងបាទខាងឆ្វេង I've decided to get a hat instead of sunscreen បាទខ្ញុំបានអូពីលេលេបាមកមុខពាក់វិញបាទការពី to save costs, save expenses. បាទដើម្បីកាត់បន្ថយការចំណាយ So this is going to be a variable expense, what I pay for the football. បាទចំណាយទៅលើបាល់ទាត់ខ្ញុំទិញគឺចំណាយប្រែប្រួល My vehicle is a fixed expense. រីឯចំណាយទៅលើការជួលដឹកជញ្ជូនគឺចំណាយថេបាទចំណាយថេគឺមកគិត50ដុល្លារ Petrol could probably be either fixed or variable. បាទរីឯចំណាយលើប្រេងសាំងអាចជាចំណាយថេឬចំណាយប្រែប្រួលដោយសារយើងអត់គេកំណត់ថាតិចច្រើនឬជួលណាគឺតែច្រើនអស់ But I'm going to use it, I'm going to calculate it as a fixed expense. តែសម្រាប់ខ្ញុំកំណត់ថាអាស្រ័យប្រេងសាំងគឺខ្ញុំកំណត់ថាជាតម្លៃ And ថេតែម្ដង my mobile is a fixed expense as well. បាទរីឯចំណាយលើទូរស័ព្ទខ្ញុំកំណត់ជាតម្លៃថេដែរគឺបងប្រចាំមួយខែប៉ុណ្ណឹងទៅ And then my hat is a one-time expense. បាទរីឯថ្លៃមួយគឺចំណាយថេដែរ So let's use the tool that I mentioned អូខេឥ earlier. ឡូវខ្ញុំបង្ហាញលោកគ្រូអំពីឧបករណ៍ដែលយើងអាចកត់ត្រាលើចំណុចណាបានអូខេខ្ញុំសូមបកសម្រួលគ្រូទីថាជួនកាលយើងចង់ធ្វើមួយជំនួយប៉ុន្តែយើងខ្វះទុនយើងខ្វះលុយអញ្ចឹងវាជួបបាយមួយជួបបើសិនយើងទៅនិយាយប្រាប់ពូម៉ាក់យើងថាឲ្យចូលទុនវាមកតែចំណុចហ្នឹងវាបនល្អដែរអត់ហើយបើសិនបើគ្រូណាបើខ្ញុំជាមិត្តភក្តិរបស់គ្រូមុននឹងចូលទុនមើលអត្រានេះសិនយើងមានជាមួយនេះសិនថាខាងចំណេញ If you brought me something that looked like his business, I would be much more inclined to invest than if you brought me something like my football delivery business. បើសិនបើលោកគ្រូអាចនិយាយអំពីកម្រិតអាជីវកម្មនៅបង្ហាញជំនួយដែលរកបានពីរមនុស្សគាត់ធ្វើបាទគាត់ជួយ And we'll talk a little bit more about partnerships on Saturday. បាទហើយយើងនឹងរៀនអំពីដៃគូអាជីវកម្មបន្ថែមនៅថ្ងៃសៅរ៍បាទថ្ងៃសៅរ៍ About how to structure them and some of the things to be careful about. បាទពីថាតើយើងត្រូវចាំរកសម្ព័ន្ធយ៉ាងម៉េចឬក៏មានជំនួយត្រូវតែប្រយ័ត្នពីជាឲ្យជំនួយបាទ And Russ wanted to add something. Yeah, I would just add that
a partner is gonna want to get some money back at some point. So you might need a line on the financials of repayment to partner or profit sharing. បាទលោកគ្រូណាគាត់បន្ថែមថាធម្មតាអ្នកដែលដាក់ហ៊ុនជាមួយយើងគាត់គាត់ចង់បានលុយវិញទៅពេលណាមួយអញ្ចឹងជួនកាលយើងគិតថាអាជីវកម្មត្រូវការពេលចំនួនដើម្បីរកប្រាក់ចំណេញប៉ុន្តែពេលគាត់រកលុយទៅយើងខ្វះដើមអញ្ចឹងយើងគួរតែមានប្រសេចែកច្បាស់ថាពេលណាឲ្យលុយរកបានប្រហែលបាទយើងចែកច្បាស់មិនបញ្ហា Yes, if you take a loan, make sure you put it in with your monthly costs and calculate it as part of your break បាទ even. ប្រសិនបើលោកគ្រូខ្ចីលុយធនាគារយកមកធ្វើជាមួយហើយទៅបងគេចាំខែវាប្រសេចចូលដែរព្រោះចំណាយហ្នឹងវាត្រូវតែឲ្យវាចាំខែ Especially, ឯមួយបាទយើងអត់ទទួលទេ especially the interest that you're paying on that. បាទលោកទាំងការប្រាក់ផងដែរយើងដាក់ទទួលចំណាយផ្សេង Any other questions ៗ about បាទ that? លោកគ្រូមានសំណួរខំនេះគឺក៏មានបបខែចែកលេខឲ្យមានបប Break even, it's very important. បាទចំណុចសំខាន់បំផុតសម្រាប់លោកគឺអាស្រ័យចំណេញខាតដែរបាទ So is marketing. អូខេឥឡូវចូលដល់មេរៀនមួយទៀតប៉ុន្តែមិនទាន់រៀនគាត់ថាជាការត្រៀមសិនបាទគឺអំពីការធ្វើទីផ្សារនិងការលក់ And tomorrow, Russ is going to talk about finances again. បាទថ្ងៃស្អែកលោកគ្រូរ៉ាគាត់បន្ថែមខ្លះអំពីហិរញ្ញវត្ថុ And then on Saturday, I'm going to talk about marketing. បាទហើយថ្ងៃសៅរ៍ខ្ញុំនឹងបង្រៀនតទៅអំពីទីផ្សារបាទការធ្វើទីផ្សាររបស់ជាកម្មវិធី And in order for you to get the most out of Saturday morning, I need you to do something. បាទដើម្បីឲ្យលោកគ្រូអាចរៀនបានឲ្យពេញលេងពេញបឹកគឺខ្ញុំចង់លោកគ្រូធ្វើការមួយជាមួយសិន So I have some pre-session work. អូខេពីកិច្ចការរៀនបាទកិច្ចការរៀនសំណងមេរៀនក្រោយ I would like for you to come up with 3 បាទក្នុង thoughts. slide មានទៀតដោយសារខ្ញុំព្រៀបវាបាទប៉ុន្តែគ្រូអាចមើលនៅក្នុងពីបាន I would like for you to come up with 3 thoughts, 3 emotions, and 3 ខ្ញុំ actions ចង់ឲ្យលោកគ្រូគិតអំពី3ចំណុចដែលមានទី1គឺការគិតបាទការគិតទាំង3អារម្មណ៍ទាំង3ហើយសកម្មភាពទាំង3 that you want people to do anytime they come into contact with your company. បាទដែលលោកគ្រូចង់ឲ្យបុគ្គលិកឬក៏អ្នកណាដែលចូលមកធ្វើការក្នុងក្រុមចង់ឲ្យគេគិតពីបញ្ហាធ្វើតាមនេះ Because whether you like it or not, people are going to think, do, and feel something when they interact with your បាទ company. បើទោះបីគ្រូមានអារម្មណ៍មិនយល់ឃើញមិនគឺរឿងមួយផ្សេងប៉ុន្តែសំខាន់អ្នកដែលធ្វើគឺគិតអារម្មណ៍គេដែរបាទទង្វើរបស់គេគឺរឿងខ្លួនដែរ So I want you to think about what you want people to think, feel, and do. អូខេខ្ញុំចង់លោកគ្រូគិតថាគិតអំពីគំនិតលោកគ្រូខ្លួនឯងថាលោកចង់ឲ្យអ្នកដទៃធ្វើអីបាទចង់ឲ្យអ្នកដទៃធ្វើអី Let me explain what I mean. អូខេខ្ញុំសូមបញ្យល់អ្វីខ្ញុំចង់និយាយ Here is the definition of a thought. បាទនេះគឺជាយមន័យនៃការគិតឬក៏គំនិត It's an idea or opinion produced by thinking or occurring suddenly in the mind. បាទវាគឺជាគំនិតឬក៏យោបល់ដែលត្រូវបានកើតឡើងដោយការនិយាយសញ្ជឹងគិតឬក៏អាចកើតឡើងភ្លាមៗក្នុងពុទ្ធរបស់យើងជួនណាយើងធ្វើខ្លួនតែនឹងពេញពីដែរ And important here, it's when it's something you remember. បាទហើយចំណុចសំខាន់គឺអ្វីដែលលោកគ្រូអ្នកចងចាំ Here are some examples of thoughts. ហើយនេះក៏ខ្លីៗការសន្និដ្ឋានបាទនេះគឺជាឧទាហរណ៍អំពីការគិតឬក៏គំនិតហ្នឹង Jarza plays the best lunch in Phnom Penh. បាទចំណុចទី1គឺហាងលក់អាហារនិងភេសជ្ជៈឈ្មោះចាសាផ្លេគឺថាគឺជាហាងដែលលក់អាហារផ្នែកក្នុងឆ្ងាយពីគេនៅក្នុងទីក្រុងភ្នំពេញ VM is a convenient hotel. That's where we're staying. បាទស្ថានភាពនេះដល់តែលោកគ្រូគាត់ស្នាក់នៅគឺជាស្ថានភាពដែលចិត្តមែនបាទចេញពីទីដល់ Manchester United is the best football club in the world. So these are all thoughts that I have about other companies. បាទនេះគឺជាគំនិត3ចំណុចពីគំនិតរបស់ខ្ញុំដែលខ្ញុំមានទៅលើអាជីវកម្មរបស់អ្នកផ្សេងបាទសូមចាត់លេខរបស់ទីផ្សេងបាទហើយខ្ញុំគិត So I would like for you to come up with 3 thoughts about your company អូខេអញ្ចឹងខ្ញុំចង់លោកគ្រូគិតឲ្យបាន3ចំណុចដែរ that you want your customers to think about your company. បាទដែលលោកគ្រូរំពឹងថានឹងចង់ឲ្យតាមចំណុចហ្នឹងយើងធ្វើឲ្យអតិថិជនគាត់ស្គាល់យើង Write them down ហើយសូមសរសេរវាចូលបាទសូមសរសេរវាលើក្រដាសព្រាងរបស់លោកគ្រូ and bring them on Saturday ហើយសូមយកមកណាស់នៅថ្ងៃស្អែកបាទពេលជួបគ្នាទាំងទៀត because we will use them on Saturday. បាទពីព្រោះយើងនឹងសួរលោកគ្រូបញ្ជាក់ពីគំនិតរបស់លោកគ្រូឃើញ Here's the definition of emotion. បាទហើយចំណុចបន្ទាប់មកទៀតគឺនិយមន័យនៃអារម្មណ៍បាទអារម្មណ៍
And the emphasis here is that it's about a relationship. បាទយើងអាចសំខាន់នេះគឺជាទំនាក់ទំនងបាទគឺជាទំនាក់ទំនង If you think about your relationships, there's a feeling that you have about those relationships. ដល់បើសិនបើយើងគិតអំពីដំណោះគឺចង់បញ្ជាក់ថាជាអារម្មណ៍ដែលយើងមានទៅលើអ្វីមួយលើនរណាមួយឬមួយ And we also have feelings about companies. បើហើយយើងក៏មានអារម្មណ៍គិតឃើញផងដែរទៅលើក្រុមហ៊ុនឬក៏អាជីវកម្មផ្សេងៗផ្សេងៗ So here are some examples of emotions. បាទយើងមានឧទាហរណ៍មួយចំនួនអំពីអារម្មណ៍គឺយើងអាចមើលបានគឺមាន3ចំណុចបាទ It's just one word. It's just a feeling. បាទគឺអារម្មណ៍បាទគឺអារម្មណ៍ So what are the feelings that you want your customers and potential customers to have about your business? បាទអញ្ចឹងតើអារម្មណ៍អ្វីដែលលោកគ្រូអ្នកចង់ឲ្យអតិថិជនយល់មកលើអាជីវកម្មរបស់យើងគិតថាវាយ៉ាងម៉េច There are some tools out there like this is called the feeling wheel. បាទគឺនេះឧបករណ៍មួយដែលយើងអាចហៅថាកង់អារម្មណ៍បាទ That lists a bunch of emotions. តែយើងអាចមើលឃើញមានអារម្មណ៍មួយជាច្រើននៅក្នុងនោះបាទមកបកប្រែទេ I don't know if there's a Khmer version of this. បាទហើយជាអត់មាន version ដែលបកប្រែពីខ្មែរទេ But you can just Google, list feelings. ឬក៏លោកគ្រូអាចឆែកក្នុង Google ថាតើប្រភេទអារម្មណ៍មានអារម្មណ៍ខ្លះបាទច្រើនអញ្ចឹងយើងអាចសិក្សាពីបាន And see which ones you like, which ones resonate with you. បាទហើយមានអារម្មណ៍ពេលខ្លះដែលយល់បានច្រើនចាប់បានច្រើន Okay, question. Just one word. បាទ That's a feeling or emotion. បាទមានសំណួរគឺថាពីអារម្មណ៍យ៉ាងទៅឃើញ And last, and definitely not least, are actions. បាទចំណុចចុងក្រោយគឺសកម្មភាពបាទសកម្មភាព What do you want someone to do when they interact with your company? អ្វីគឺជាអ្វីដែលលោកគ្រូចង់ឲ្យអតិថិជននោះធ្វើនៅពេលដែលពួកគាត់មកទិញរបស់របស់យើងក៏មានជារបស់យើង And here are some actions that I want people to do with my company. បាទនេះគឺជាសកម្មភាពដែលខ្ញុំចង់ឲ្យអតិថិជនមកខ្ញុំធ្វើមកលើជាកម្មរបស់ខ្ញុំ So please write down 3 actions and bring them with you on Saturday. បាទខ្ញុំសូមកត់ត្រាឲ្យមានឲ្យបានសកម្មភាព3ដែរតែក៏ពីខ្ញុំដែលគ្រូចង់កត់ចុះហើយសូមយកមកថ្ងៃស្អែកបាទ And don't forget to write the emotions as